សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណអាយ៉ាសុខសមាវតីត្រូវបានអតីតស្វាមីមករកដល់កន្លែងថតដោយសារតែចុចចុចចុចស្រមោលអតីតរវាងតារាសម្ដែងដ៏មានឈ្មោះល្បីល្បាញអ្នកនាងសុខសមាវតីជាមួយនឹងមន្ត្រីប៉ូលីសដែលមានសក្តិយុះធំលោកទូចដានារ៉ាហៅពេជ្រដែលលោកត្រូវគេស្គាល់ថាជាកូនប្រុសរបស់នាយឧត្តមសេនីយ៍ជាន់ខ្ពស់លោកទូចណារ៉ុតនៅតែទទួលបានការចាប់អារម្មណ៍ពីសំណាក់មហាជនជាច្រើនក្នុងនោះផងដែរដូចដែលបងប្អូនប្រិយមិត្តធ្លាប់បានជ្រាបរួចមកហើយអំពីចំណងស្នេហ៍របស់អ្នកទាំងពីរកាលពីកន្លងទៅដែលទទួលបាននៅចំណងដៃរួមគ្នាគឺបុត្រីជាទីស្រឡាញ់ទើបធ្វើឲ្យពួកគេនៅតែមានទំនាក់ទំនងល្អជាមួយនឹងគ្នាទោះបីជាពេលនេះពួកគេទាំងពីរបានចែកផ្លូវគ្នាហើយក៏ដោយនោះជាក់ស្ដែងរូបមួនសន្លឹកនេះគឺដែលមើលទៅពិតជាមានភាពស្និទ្ធស្នាលជាមួយគ្នាខ្លាំងណាស់ដែលអ្នកនាងសុកសមាវតីនៅក្នុងឯកសណ្ឋានជាមន្ត្រីប៉ូលីសនៅក្នុងពេលកំពុងតែរៀបចំថតកូនក៏បានដាក់កូននៅលើផ្លូវនិងបត់ជើងក្បែរអតីតស្វាមីដែលមើលទៅហាក់បីដូចជាគៀកគ្នាខ្លាំងណាស់ដែលនេះគឺបង្ហាញឲ្យឃើញពីទំនាក់ទំនងល្អក្នុងនាមអ្នកទាំងពីរជាឪពុកម្ដាយដ៏ល្អក្នុងនោះផងដែរតាមរយៈករណី Facebook Page របស់អ្នកនាងសុកសមាវតីក៏បាននិយាយដែរថាភ្ញៀវកិត្តិយសពិសេសមកលេងដល់កន្លែងថតថ្ងៃនេះនេះគ្រាន់តែជាក្តីនឹករលឹកឪពុកដែលមានចំពោះកូនមួយរូបតែប៉ុណ្ណោះបាទគឺប្តីបាទសន្តោសអតីតស្វាមីរបស់សុកសមាវតីបានទៅលេងកូនស្រីទៅដល់កន្លែងថតបាទគឺគាត់នៅតែមានភាពស្និទ្ធស្នាលទោះជាគាត់បានចែកផ្លូវគ្នាហើយក៏ដោយក៏គាត់មិនមានការខឹងគុំគួននឹងគ្នាដែរគឺគាត់នៅមានកូនស្រីដ៏ស្រស់ស្អាតម្នាក់រួមគ្នាទោះជាចែកផ្លូវគ្នាតែក៏អាចរាប់អានគ្នាបានដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងព្រឺរោមលោកតាម្នាក់ចេះតែសុបិនឃើញភូមិបុរាណចម្លែកពេលជីករកស្រាប់តែឃើញចុចចុចចុចនៅថ្ងៃទី15ខែមករាឆ្នាំ2019តាមសេចក្តីរាយការណ៍ពីបណ្ដាញសារព័ត៌មានវិទ្យុនៅក្នុងស្រុកអ្នកភូមិជាង10នាក់នៅក្នុងខេត្តប៊ុនឡាមភូលក្នុងប្រទេសថៃបានជីករុននៅតំបន់បានខុកខុនសៅលីគឺមានជម្រៅប្រហែលជា2ម៉ែត្រទទឹងប្រហែលជា6ម៉ែត្រនិងមានប្រវែងប្រហែលជា10ម៉ែត្រជាមួយព្រះសង្ឃនិងអ្នកភូមិរួមគ្នាជីកជាមួយនឹងមនុស្សចាស់ចាស់នៅតំបន់នោះដោយនិយាយថាកន្លែងនេះធ្លាប់ជាកន្លែងដែលពោពេញទៅដោយភាពអាថ៌កំបាំងនិងគួរឲ្យព្រឺរោមណាស់នៅពេលដែលឃើញវត្ថុចម្លែកទាំងអស់នេះដោយលោកប៊ុនសៅប្រាជ្ញសេនអាយុ58ឆ្នាំឬក៏លោកផនសេនសេនសាំងជាអ្នករៀបចំប្រជាប្រិយដ៏ល្បីល្បាញម្នាក់និងវងមនុស្សមួយចំនួនទៀតបានជីកកកាយឃើញក្រងឆ្អឹងដ៏ចម្លែកមួយក្រុមទៀតគឺកំពុងតែជីកក្រងសម្អាតដីឥដ្ឋឆ្អឹងគ្រឿងស្មូននឹងគ្រឿងបន្លាស់លោហៈធាតុផ្សេងៗរួមមានកំបិតលំពែងដាវឧបករណ៍ដែលមិនស្គាល់ជាច្រើនទៀតជាមួយគ្នានេះដែរអ្នកភូមិមកពីឆេតថាស្ម័គ្រចិត្តធ្វើដំណើរពីសូរិនដើម្បីជួយជីករកវត្ថុនិងលោហៈក្រងឆ្អឹងរុំក្រណាត់ដែលគួរឲ្យភ័យខ្លាចផងដែរតាមសេចក្តីរាយការណ៍បានឲ្យដឹងទៀតថាប្រហែលជា4ទៅ5ថ្ងៃកន្លងមកហើយដែលលោកតាតែងតែសុបិនឃើញនៅហេតុការចម្លែកស្ទើរតែរាល់យប់ទើបនាំគ្នាកើតនាំគ្នាមកជីកតាមសុបិនរបស់លោកតាដែលរៀបរាប់ក្នុងរណ្ដៅគឺមានក្រងឆ្អឹងសัตว์រួមទាំងសัตว์ដំរីសេះសัตว์គោសัตว์ខ្លា
ឃ្មុំនឹងមានលោហៈធាតុទាំងអស់ដែលត្រូវបានកប់ជាមួយគ្នានិងរបស់របរផ្សេងផ្សេងយ៉ាងអាចកំបាំងមួយចំនួនទៀតផងដែរបាទនេះគឺនៅឯប្រទេសថៃគឺលោកតាម្នាក់គឺយល់សុបិនឃើញមានភូមិបុរាណមួយបាទពេលជីកទៅគឺឃើញសត្វតែក្រងឆ្អឹងហើយនឹងវត្ថុចម្លែកចម្លែកជាច្រើននិងលោហៈធាតុជាផ្សេងផ្សេងផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ទី2ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទព័ត៌មានទី3គឺមានចំណងជើងថានៅចាំម្ចាស់ពៀនម្នាក់នេះទេឥឡូវនេះគាត់ច្រៀង cover បទឧត្តមដួងចិត្តពីរោះស្ដាប់ហើយស្ទើរស្រក់ទឹកភ្នែកហើយភ្នំពេញទស្សនិកជនប្រកាសជាបានស្គាល់នៅអតីតម្ចាស់ពៀន Cambodia Got Talent កុមារាយឿនពិសីជីវិតរបស់កុមារម្នាក់នេះពិតជាកំសត់ណាស់គាត់គឺជាមនុស្សជីតាគាត់គឺជាមនុស្សពិការបាទសំទោសគាត់គឺជាមនុស្សពិការគឺមានការតស៊ូនៅក្នុងជីវិតរហូតទទួលបានជោគជ័យនិងទទួលបានជ័យលាភីយ៉ាងណាមិញក្រោយពីបាត់មុខអស់មួយរយៈជាច្រើនឆ្នាំកុមារាយឿនពិសីក៏បានបង្ហាញមុខសារជាថ្មីនៅលើបណ្ដាញសង្គម Facebook ដោយមានការបង្កើត Facebook Page បង្ហោះចម្រៀង Cover និងបង្ហាញសមត្ថភាពផ្សេងផ្សេងចុងក្រោយនេះគាត់ក៏បានច្រៀងចម្រៀង Cover ថ្មីមួយបទទៀតគឺបទឧត្តមដួងចិត្តជាបទមរតកដើមពិតជាពីរោះខ្លាំងណាស់បើចង់ជ្រាបកាន់ច្បាស់គឺប្រិយមិត្តអាចចូលទៅកាន់ Facebook Page របស់គាត់ដោយផ្ទាល់ទៅខ្លួនឯងផងក៏បានដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់ផងដែរបាទព័ត៌មានទី4គឺមានចំណងជើងថាតោះទៅស្គាល់មុខប៉ាក់កកដែលនាំភេទទី3ទៅដេកយប់មិញនេះឡើងផ្អើគេឯងបាទចង់ដឹងថាយ៉ាងណាទៀតយើងទៅតាមដានបន្តហេតុការណ៍នេះបានកើតឡើងកាលពីរំលងអាធ្រាត្រចូលថ្ងៃទី16ខែមករាឆ្នាំ2019នៅត្រង់ចំណុចមុខខុនដូថា Talent Style ផ្ទះលេខ37តាមបណ្ដោយផ្លូវ403នៅក្នុងសង្កាត់ទំនប់ទឹកខណ្ឌចំការមនយោងតាមរបាយការណ៍របស់សមត្ថកិច្ចគឺបានឲ្យដឹងថាភេទទី3នោះគឺជិះកង់3ឥណ្ឌាមកដល់កន្លែងកើតហេតុជនជាតិចិនគឺមិនត្រូវចិត្តក៏ឲ្យ5ដុល្លារត្រឡប់ទៅវិញពួកនាងគឺមិនព្រមយកដោយសារតែឲ្យលុយតិចពេកហើយក៏មានការប្រកែកតឹងតសៃកបង្កឲ្យមានការវាយទៅវាយមករងរបួសរៀងខ្លួនរហូតរបួសស្រាលខាងភេទទី3ក៏ទាញដុំថ្មគប់បណ្ដាលឲ្យបែកកញ្ចក់រថយន្តព្រុសស្ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ AV6528 ចំណែកឯខាងជនជាតិចិនបែកចំហៀងខាងមុខមួយទៀតនិងបែកកញ្ចក់ចំហៀងខាងឆ្វេងកញ្ចក់ខាងក្រោយរងការខូចខាតយ៉ាងដំណំបាទនេះគឺជនជាតិចិនទេមិនមែនជាជនជាតិខ្មែរទេដែលហៅភេទទី3ទៅដេកជាមួយហើយដោយមិនដឹងមុនថាជាភេទទី3ដល់ពេលទៅដល់កន្លែងទើបដឹងថាជាភេទទី3ក៏ធ្វើឲ្យស្រងាក់ចិត្តស្ដោករួចក៏ឲ្យលុយ5ដុល្លារដើម្បីត្រឡប់ទៅវិញប៉ុន្តែភេទទី3គាត់មិនព្រមដោយសារតែគាត់ចំណាយពេលវេលាហើយជិះទៅដល់កន្លែងផ្ទាល់តែម្ដងធ្វើឲ្យគាត់ខឹងគឺវាយប្រតបប្រតាយគ្នាហើយក៏បានយកដុំថ្មមកវាយកញ្ចក់ឡានគឺបែកយ៉ាងដំណំគឺបែកខ្ទេចតែម្ដងបាទគឺនេះគឺករណីថ្មីដែលកំពុងតែផ្អើនៅក្នុងបណ្ដាញសង្គម Facebook បាទគឺស្មានតែស្រីតាមពិតគឺជាខ្ទើយដែលមានភេទទី3ដែលជាមនុស្សប្រុសដូចគ្នាតែប៉ុណ្ណោះបាទធ្វើឲ្យជនជាតិចិនខកចិត្តមិនស្ទើរទេបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី4ត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា